ចាគេប្រើខ្ញុំមកទីបងហើយគេប្រើខ្ញុំថាឲ្យទៅយកទូរស័ព្ទនឹងនៅកន្លែងហាងនេះហើយមនុស្សខ្ញុំបោកប្រហែលនេះអត់ទេអូនឯងបោកបងប្រហែលដងហើយខ្ញុំមិនដៃបោកគេហើយយកក្រដាស់មកអញនេះក្រដាស់នេះយកក្រដាស់មកអូនឯងប្រើសិតតែលេខនេះណាលេខលេខណាទេបងអើយទូរស័ព្ទ0នេះសិតតែ0886នេះអូនឯងបោកប្រហែលនេះទៀតខ្ញុំមិនដែលមានលេខល្អចឹងទេព្រោះទីបងប្រយខ្ញុំមានអ្នកបោកបងប្អូនមើលមកឲ្យហើយបាទខ្ញុំមានកូនបងអើយខ្ញុំសុំពរថតខ្ញុំទៅបងអត់ទេខ្ញុំអត់មានធ្វើអីខ្ញុំសួរថាឥឡូវបោករបៀបម៉េចបោកលេខកូនពីខ្ញុំម៉េចខ្ញុំទេបងមនុស្សប្រុសគេនិយាយដល់ឲ្យគេឲ្យខ្ញុំទេបងហើយប្តីខ្ញុំកូនខ្ញុំក៏គាត់ដឹងដែរបងអើយអត់ទេប្តីកូនអត់ដឹងទេបណ្ដាគ្រាន់ថាមួយថ្ងៃមួយថ្ងៃដើរតែទេមកលេខបោកនេះនេះបងប្អូនមើលណាគឺវាយកលេខកូនបោកលេខកូនភៀវបោកលេខកូនភៀវហើយយកលេខកូននឹងមកកំងកវ៉ាន់ខ្ញុំបោកខ្ញុំម្ដងហើយអស់250ដុល្លារខ្ញុំជួយចាញ់ភៀវណាលេខនឹងទាំងអស់ទាំង015 088ហ្នឹងបាទឥឡូវគាត់បោកទៀតហើយបាទបោកទៀតហើយភៀវតេតតមកនេះលេខភៀវ0971បាទខ្ញុំមានទាំងអស់ហើយខ្ញុំមានសលេងគាត់ខោទៀតឥឡូវខ្ញុំសួរមូលហេតុដបងវាមិនមូលហេតុដបងមិនដើរហេតុអីមិនដើរបោកគេងើយមុខឲ្យស្រួលអត់មានវាយទេងើយមុខឲ្យស្រួលកុំបាញ់ខ្ញុំណាបងអត់មានធ្វើអញ្ចឹងទេសួរថាខ្ញុំសួរមូលហេតុអីបានធ្វើបោកហេតុអីបានបោកគេឥឡូវនិយាយមកទី1ខ្ញុំមានលុយទេបងហើយខ្ញុំរងហើយខ្ញុំរឹងខ្ញុំណាមួយខ្ញុំជឿដល់បងអើយខ្ញុំវះកាត់តើឲ្យឈឺឲ្យមិនទៅហេតុអីបានបោកគេខ្ញុំនិយាយតាមត្រង់បងកន្លែងគាត់នឹងគឺខ្ញុំមិនដែរទេបងហើយខ្ញុំទៅម្ដងកុំនិយាយអូនណាអូនឯងកុំនិយាយណាបងមានរូបស័ក្តិស្អីទាំងអស់លេខថ្ងៃមុនបោកគេ7 plus 50ដុល្លារនេះមកមួយគាត់មែនដៃខ្ញុំដៃឥឡូវមកដឹងអីទេអត់មានធ្វើអីគាត់ថាថ្ងៃក្រោយហើយមានប្រើអាលេខអាកតុយ18 19អត់អូនឯងពីរអ្នកគាត់នឹងចាំបានលេខនឹងមកណាគឺអត់ទេបងលេខនេះរបស់គេទេកតុយ14នេះលេខរបស់គេទេ14ឥឡូវខ្ញុំយល់ចុះ086 86 20លេខរបស់ប្ដីខ្ញុំខ្ញុំជិះហើយលេខនឹងមិនក៏ខមករហូតណាលេខនឹងបោកមកសាហើយណាខ្ញុំមានលេខខ្ញុំមានយក7 plus ការឈប់ខ្ញុំមកដល់កន្លែងទៀតធ្វើអញ្ចឹងវាត្រូវអត់ហ៎ខ្វះការងារធ្វើមិនមែនខ្ញុំឈប់ហើយបងអើយហេតុអីបានធ្វើដាក់គេអញ្ចឹងអូនឯងដឹងថាគេពិបាកច្រើនអ្នកទេដោយសារអូនឯងអូនឯងដឹងគេពិបាកទេហើយអូនឯងដឹងឯងអ្នកអូស័យ1លោក2អ្នកនៅបាត់ដំបង3អ្នកនៅសៀមរាប4ហេតុមៈមួយទៀត5ខ្ញុំនិយាយដល់ត្រង់ប៉ុន្តែលេខនឹងអត់ទេជាប់នៅក្នុងនឹងក៏ដែរខ្ញុំប្រាប់ចង់អត់ទេណាអូនឯងត្រូវសារភាពអូនឯងយក2ដងហើយត្រង់ចាខ្ញុំយក7 1 7 7 plus 1បាទខ្ញុំលេខនឹងខ្ញុំដឹងថាបោកគឺយកលេខកូនភៀវយកលក់បានតែ150ទេអើហើយយកលក់លុយទៅណាសួរសិនយកទៅណាលុយហ្នឹងហ៎យកទៅណាលុយហ្នឹងសួរសិនហើយដឹងគេប្រវាអីសារយើងអត់គេរកស៊ីគេហត់ប៉ុណ្ណានេះខ្ញុំហៅវាមកហើយនេះមានកូនទៀតហើយនឹងប្តីសួរមើលហើយដើរធ្វើចឹងត្រូវអត់បងអត់ធ្វើអីអូនឯងទេបងអត់ហៅខាន់មកទេយល់អត់ប៉ុន្តែថ្ងៃក្រោយកុំធ្វើចឹងដាក់គេទៀតខ្ញុំជួយបងហើយអនឯងនឹងពួកអាអ្នកលក់ទឹកអមនៅខាងលើស្អប់ប៉ុណ្ណាស្អប់ពួកបោកប៉ុណ្ណាឲ្យតែបងខំមកភ្លាមនេះបើមិន2 3កភ្លៀងឲ្យស្អប់អ្នកលក់ទឹកអមនៅខាងលើឆាណែលខាងលើនេះនិយាយទៅសំឡាងហើយគេចិត្តធំការងារមកប្រឡងបងខ្ញុំជួយបងហើយបើខ្វះបងឯងប្រាប់ទេបងខ្ញុំជួយយើងមើលឲ្យយកទូរស័ព្ទឲ្យមួយទៀតអាអ្នកទឹកអមនឹងចង់មើលមុខគាត់ហើយរកអាអ្នកបោកដូចគាត់អញ្ចឹងហើយបងឯងទៅបងឯងទៅធ្វើអញ្ចឹងហើយហើយលោកមុនមកសាហើយហើយខ្ញុំប្រាប់ហើយហើយខ្ញុំទៅដឹងវិញណាដឹងវិញគេដឹងខ្ញុំវិញគេថាលេខបងឯងដកខ្លួនឯងហេតុអីបានបងឯងដឹងហើយខ្ញុំជ្រាវជ្រាវទៅបានដឹងថាបងឯងបោកខ្ញុំហើយដើរបោកគេអញ្ចឹងទៅអីហ៎ទាំងមានកូនទាំងមានប្តីហើយនៅម្ដុំណាផ្ទះអាស័យឋានប្រាប់តាមត្រង់នៅខាងនេះជួផ្ទះគេបងជួផ្ទះនៅម្ដុំណាមុខខ្សែពូវ៉ាន់ពូជពូវ៉ាន់នឹងគ្នាអូនឯងមានប្រមាណអ្នកមានអាលេខពូអាកតុយ32 32អត់មកមានទេបងខ្ញុំប្រាប់ត្រង់នេះខ្ញុំមានតែលេខនេះហើយនឹងលេខនេះទេបងអត់មានកតុយលេខមួយណាលេខមួយណាហ៎នេះខ្ញុំមានតែលេខហ្នឹងមែននេះលេខវានេះលេខគាត់នេះលេខបោកណាហើយគាត់មិនមែនប្រើមកខ្សែទេនេះ
ឥឡូវគ្នាគាត់លើកមកពីអ្នកខមកលើកទូរស័ព្ទអត់មាន់ទេខ្ញុំអត់ចាប់ទេពីណាគេនៅពីក្រោយលើកអាឡូបងលេខម៉ែណានេះលេខម៉ែហ៎ហើយសវ៉ែនផ្លាស់យកឈប់ខ្ញុំមើលសិន history call ទៅណាខ្លះលើកໃຫຍ່អត់មានយោមទេណាអត់ទេអត់យកទៅប៉ុស្តិ៍ហើយណាត់គាត់ប៉ុន្តែគាត់ថាឲ្យដឹងណាថ្ងៃក្រោយជប់ធ្វើអញ្ចឹងណាជាមួយខ្ញុំមនុស្សធម៌ខ្ញុំចិត្តដាច់មិនតែអត់តន់បោកជាមួយខ្ញុំបើគេអត់តន់អស់លុយគេវាយអណៃបានហើយតែបងចាញ់បោកអណៃអស់ប្រហែលដងហើយប៉ុន្តែបងអនុគ្រោះនេះយល់ថាមានកូនមើលឯមុខដីនិងមុខកូនណាសក់ច្បាស់ស្បងអស់ហើយឥឡូវអាម៉ែឲ្យទៅហៅខាន់ឬក៏អត់ព្រោះអញវាមិនដាច់ចិត្តអញឃើញគាត់អាណិតគាត់ខ្ញុំធ្វើបងខ្ញុំជប់ហើយមួយថ្ងៃក្រោយទៀតខ្លួនឯងចាក់ខ្ញុំទៅខ្ញុំសុំបងថ្ងៃក្រោយអនឯងជាមួយផេកបងអនឯងមើលទៅអនឯងមានចឹងទៀតទេហ៎អត់ទេបងខ្ញុំជប់ហើយហើយរឿងទឹកអប់ដើរបោកទឹកអប់ channel អីហ្នឹងមានណែបោកគេទៀតទេខ្ញុំសុំបងខ្ញុំប្រាប់តាមត្រង់ខ្ញុំជប់បងអនឯងមិនខ្ញុំជប់ក៏ហោះអីនេះអូនណាម្ចាស់ម្ចាស់ភ្នៀវ09771041គេប្រាប់ថាចាប់ឲ្យបានគាត់ថែមលុយឲ្យតែគាត់សហការជាមួយបងយល់ទេមកមានបោះសម្ដីថាអត់អីបងខ្ញុំពីបញ្ញាយកខ្ញុំយកពី3គ្រឿងយកខ្ញុំឈឺហ្នឹងមកដាក់បងខ្ញុំខ្ញុំសន្យាទេខ្ញុំឈឺហ្នឹងហ្នឹងតាមចង់ខ្វែងខ្លះបោះសម្ដីចាំពីឥឡូវអាម៉ាយទៅហៅប៉ោះមកធ្វើកិច្ចសន្យាមួយប្ដីហ្មងទៅហ៎ខ្ញុំធ្វើបងខ្ញុំជប់ទៅអញ្ចឹងទៀតហើយបងខ្ញុំកុំបងឥឡូវខ្ញុំសួរខ្ញុំធ្វើកាយដែរខ្ញុំអាយខ្ញុំសួរអ្នកទាំងអស់គ្នាក្នុងពេកដែល view 3K ហ្នឹងបាទខ្ញុំស៊ូណាស់យើង 3K ខ្ញុំមិនអស់តិចណាបងប្អូនមើលក្នុង live ហើយបងប្អូនមើលក្នុង live ហើយមិនអស់តិចទេជាមួយអ្នកបោកអា08អាកតុយ10អា18 19និង1ទៀតអត់មានលើកលែងហើយអូនហើយមានប្រើកតុយ18 19ទេតែប្រើលេខនឹង1ទេណាលេខពួកហ្អាយសិតតែ3សិតតែការ៉េអញ្ចឹងអាណាមិនដាក់លុយហ្អាយណាលេខវានេះលេខអា015នឹងបោះអាណាគេ015 26 13ដង4លេខណាគេពីណាគេម្នាក់នឹងប្រុសចាអានេះលេខប្តីចា86លេខ83បានណាគេបើកទូរស័ព្ទមកខ្ញុំតេចូល83អស់លេខអរិទ្ធយកលេខការ៉េរៀងខោចូលលេខសិតតែ8សិតតែ3ទាំងអស់ឥឡូវសួរខ្ញុំសួរបងប្អូនទាំងអស់គ្នាថាគួរយកទៅអប់រំឬក៏យ៉ាងម៉េចយកទៅប៉ោះយកមកឥឡូវគិតមិនហើយសុំបងថ្ងៃក្រោយណៃធ្វើចឹងទៀតឲ្យបងអនុគ្រោះមិនគេរងគ្រោះមិនតិចទេណាឥឡូវធ្វើកិច្ចសន្យានៅនឹងពីអ្នកប្តីប្រពន្ធស្អីក្តាស់មកអត់ស្អីក្តាស់ហើយចេះសអីអូនចេះសស្អីមកទៅទៅមិនស្អីកិច្ចសន្យាລະເຊີດຫະອັນນີ້ຈັ່ງຈາເລອັດມີອີ່ຫຍັງຂ້ອຍອັດມີອີ່ຫຍັງບານເດສັນຍາຂອງຊໍບາວຕັ້ງຍິດຕໍ່ຕາມມີນາອັດຈັ່ງຫັ້ນຫັ້ນອ່າຕາລະຕາຫນີ້ມາຈັ່ງອາເດມາໄວຄູດອກໂຮດອະຕະນິນມານໃຫ້ຖືກິດສັນຍາក្នុងກະນີຮອບລຽບຈໍາຈັບການຕາມເພື່ອຊບາບតែខ្លាចទៅយកប៉ោះទៅប៉ោះចាប់ដាក់គុកខ្ញុំមិនចង់ទេណាខ្ញុំនិយាយត្រង់ហ្មងបងប្អូនយើងអត់ដាក់ពីម្ដងអីទេណាយើងតាមម្ដងទេយើងអត់ដាក់ពីដាក់ទៅខាងម៉ាក់កិច្ចឲ្យគេអប់រំចុះកិច្ចសន្យាមកធ្វើថ្ងៃក្រោយធ្វើចាំទៀតនេះយើងបាទយើងទៀតដឹងលើកឡើងទៅបងអាណិតកូនតូចអើចាប់ទុកថាធ្វើបន់ទៅខ្វែងនៅចូចណាស់ច្បាប់មិនអាចលើកឡើងឥឡូវឲ្យ
này ta lỡ bay khe phải mày à lỡ con anh vậy không xong tu à lỡ bong phải ná xong tu ti mui xong tu ở tệ chôn tầng ơ nơi hang manh thì tích vậy tam bong à tệ chôn là bong hang manh thì tích nhôm chụp đa bao kho lấy ao về lôi thiệt hời hai bị ngay ni to tư nhôm son thì già tha nhôm mình đa bao prà kê đôi lương ni tiệt tê mình đa chụp đa bao prà kê chụp kho tẹt toang kê rồi che đồ xì luôn ai chôm ta bao kê và nhát bờ lại anh kêu xe anh ấy phải ăn cặp liêng mà đây bom mình choang vai với mình được xây về on về rồi đấy hay tp hai ở vậy bàn đo thân nạn được phơi hình chẳng su dần vậy ạ mà à lấy nhầm su môi tiết hồi nãy là bệnh này ô bọn ơi chi sợ chi sợ pi chi sợ thật thục pi bọn hả còn anh tới đang là thợ chủ bao kê rồi bong lúa hồi nãy bao kê sao là pi hỏi bay hỏi buôn phèm hỏi à lời ná bong phèm mua tiền nè vậy mà xa tiền nhôm vậy lứa tam chất luôn anh vậy tha thơm mấy cho bờ hàng kia xe kia mình vải ngọt ấy cho ba hàng bọn bọn chất thoa bàn tay bọn mình men cơn coi được lực lên ai cục pê lên nè anh ấy bọn chua cái mau thế nè ó lôi làm mấy chạp còn ai nhà ní bọn mình toàn hai bộ khăn mau thế nè bọn lực lên ai tại ngay cái đó vừa thôi chân tiết ai gần mày xua tập hết bọn ăn được lúc ai thì đã chụp ấy nè chân xong bỏ thang ngay khỏi chụp ảnh đất ảnh tệ để chôn này còn trong cru kể kê lên chưa chạy ngươi một ấy thứ ba đã kê lên chưa chạy hàng bóng đi ôn anh tê đã có lọc kê đăng kê vào bảo xì ấy vô lấy đã kê client mình hiên tinh là bán bóng này sai tại sao phụ ở này nữa vô lấy chứ ở này ngay khỏi ở này chụp thôi chân hay cay luôn lửa bờ ở này mà ảnh đất ảnh đất cô nọ bia của mọi việc đang tham mai với chào mai với đào bao kê hôm nay vô lấy biện thà chào mua biện thà bao kê mua với chọc cốc mình thoa mà na nè tới che cai luôn tới che thơm mình đi tâm ra là đi ba bong mình đi lo bong ăn được luôn cho ngày khỏi kê kê mẹ lên như nào nè hay bong thơm mà anh gặp bong miền tây lại bong càng như chán nè chưa ngày khỏi chụp á sốt tốt ở tệ chôn giấy ra trong cào chỉ trong cào hay mày tiện chắc nghe tên nó cái luôn ok.